ទស្សនវិជ្ជាទីមេត្រីងាយមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតពាក់ព័ន្ធទៅនឹងក្រុម Wolverhampton Wanderers នៅតែមានសង្ឃឹមបានកៅអីលេងនៅពានរង្វាន់អឺរ៉ុប Europa League រដូវកាលក្រោយបន្ទាប់ពីយកឈ្នះក្រុម Crystal Palace ក្នុងលទ្ធផល 2-0 ដែលស្ថិតនៅក្នុងលីកកំពូលអង់គ្លេសរដូវកាល 2019-2020 នេះក្រុមចចកខ្មៅ Wolverhampton Wanderers បានយកឈ្នះក្រុម Crystal Palace ក្នុងលទ្ធផល 2-0 ដើម្បីរក្សាក្តីសង្ឃឹមក្នុងការលេងពានរង្វាន់ Europa League នៅរដូវកាលក្រោយនេះបើយោងតាមការចេញផ្សាយដោយ BBC នាថ្ងៃនេះក្រុមរបស់លោក Nuno Espirito Santos វិលត្រឡប់មកឈរលើក្រុម Tottenham វិញដើម្បីទទួលបានចំណាត់ថ្នាក់លេខរៀងទី6ដោយមាន59ពិន្ទុហើយជាជំនះឯផ្ទះក្រុមតោឃ្យូ Chelsea ក្នុងការប្រកួតលីកចុងក្រោយរបស់ពួកគេនៅថ្ងៃអាទិត្យនិងធានាបាននូវការបញ្ចប់បានល្អប្រសើរជាងរដូវកាលមុនកីឡាករ Daniel Podence បានរកគ្រាប់បាល់ដំបងរបស់គេសម្រាប់ក្រុម Wolves ចាប់តាំងពីបានចូលរួមពីក្រុម Olympiacos កាលពីខែមករាមកមុនពេលមិត្តរួមក្រុមកីឡាករ Chinyoto បានបន្ថែមគ្រាប់ទី2នៅវគ្គទី2ទៀតចំណែកឯក្រុមរបស់លោក Roy Hodgson វិញបានរងនឹងការខកចិត្តជាខ្លាំងចាប់តាំងពីការចាប់ផ្ដើមឡើងវិញក្រោយ COVID-19 ហើយមិនអាចបញ្ចប់ខ្ពស់ជាងចំណាត់ថ្នាក់លេខ13ឡើយដោយនៅសល់មួយប្រកួតទៀតមុនបិទរដូវកាលនេះ